ក្រុមបាល់ទះនារីប៉ូឡូញនិងប្រេស៊ីលបន្តមិនចាញ់សោះប្រាំប្រកួតជាប់គ្នាក្នុងពានរង្វាន់ Nations League ឆ្នាំ2024ក្រោយឆ្លងកាត់5ប្រកួតជាប់គ្នាក្រុមបាល់ទះនារីចំនួន2គឺប៉ូឡូញនិងប្រេស៊ីលមិនទាន់ស្គាល់រសជាតិចាញ់សោះក្នុងពានរង្វាន់បាល់ទះអន្តរជាតិ SIVB Volleyball Women Nation League ឆ្នាំ2024ដែលរៀបចំឡើងដោយសហព័ន្ធកីឡាបាល់ទះអន្តរជាតិនៅទីក្រុងបាងកកប្រទេសថៃដោយបានចាប់ដំណើរការតាំងពីថ្ងៃទី14ខែឧសភារហូតដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2024ចំពោះលទ្ធផលទាំង5ប្រកួតរបស់ក្រុមបាល់ទះនារីប៉ូឡូញឃើញថាប្រកួតទី1យកឈ្នះអ៊ីតាលី 3-0 ប្រកួតទី2យកឈ្នះបារាំង 3-0 ប្រកួតទី3យកឈ្នះហូឡង់ 3-0 ប្រកួតទី4យកឈ្នះជប៉ុន 3-0 និងការប្រកួតទី5យកឈ្នះសេប៊ី 3-1ចំពោះលទ្ធផលទាំង5ប្រកួតរបស់ក្រុមបាល់ទះនារីប្រេស៊ីលឃើញថាការប្រកួតទី1យកឈ្នះកាណាដា 3-1 ការប្រកួតទី2យកឈ្នះកូរ៉េខាងត្បូង 3-0 ការប្រកួតទី3យកឈ្នះសហរដ្ឋអាមេរិក 3-1 ការប្រកួតទី4យកឈ្នះសេប៊ី 3-0 និងការប្រកួតទី5យកឈ្នះជប៉ុន 3-2ដែលឡែកយើងងាកទៅកាន់ក្រុមបាល់ទះនារីថៃដែលជាសមាជិកតំបន់អាស៊ានឃើញថារកបានជ័យជំនះជាលើកដំបូងក្រោយឆ្លងកាត់5ប្រកួតបន្ទាប់ពីការប្រកួតទី1ចាញ់សហរដ្ឋអាមេរិក 3-1 ការប្រកួតទី2ចាញ់សេប៊ី 3-0 ការប្រកួតទី3ចាញ់កាណាដា 3-1ការប្រកួតទី4ចាញ់កូរ៉េខាងត្បូង 3-1 និងការប្រកួតទី5យកឈ្នះសាធារណរដ្ឋដូមីនីកែន 3-1 ហើយនេះគឺជាជ័យជំនះលើកដំបូងរបស់ក្រុមបាល់ទះជម្រើសជាតិនារីថៃនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ SIVB Volleyball Women Nation League ឆ្នាំ2024